Hello អ្នកទាំងគ្នាចូលជាមួយនឹងខ្ញុំទៀតហើយតាមថ្ងៃនេះខ្ញុំអត់សូវបានធ្វើវីដេអូទេព្រោះខ្ញុំជួយរវល់ធ្វើ homework ឥឡូវនេះមកអន្តេហាងកាហ្វេ OK អាដែលនេះ ID របស់វាលយណាបងប្អូនតោះគ្នាលយខ្លាំងមែនតើចាឥឡូវចាប់តាមចូលហើយចាប់តាមចូលហើយមកដល់ឥឡូវនោះលក់ហាងកាហ្វេមើលហើយ ID ខ្ញុំឲ្យហើយហើយហើយកុំមកចង់បានវីដេអូថ្មីទៀតកុំភ្លេចចុចសញ្ញាកណ្ដឹងម្នាក់មួយហោះហើយចាំវីដេអូចុងក្រោយចាំខ្ញុំអឺចាំចិត្តដល់ទីបញ្ចប់ចាំខ្ញុំឲ្យមើលជាច្បាស់មកឥឡូវមិនបាច់ស្ដាប់ខ្ញុំនិយាយទេគឺខ្ញុំនិយាយស្អកកចាំមិនស្ដាប់ទេមើលតែម្ដងទៅស្ដាប់តែសំឡេង Sakura School បានហើយ ឥឡូវវីដេអូនេះជិតចប់ហើយអ្នកទាំងគ្នាឡើយឥឡូវខ្ញុំឲ្យអ្នកទាំងគ្នាមើលរូបរាងពិតរបស់វីត្មងទៅដើម្បីស្រួល bye bye អ្នកទាំងគ្នាវីដេអូនេះក៏មានប៉ុណ្ណឹងហើយ bye bye.